ជាទូទៅកាលណានិយាយអំពីម៉ាស៊ីនកុំព្យូទ័រគេច្រើនទៅនាំគ្នាគិតភ្លាមទៅដល់លោក Bill Gates ឬក៏លោក Steve Jobs ក៏ប៉ុន្តែតាមពិតទៅប្រវត្តិនៃម៉ាស៊ីនកុំព្យូទ័របានចាប់កំណត់ឡើងតាំងពីមុនសម័យកាលលោក Bill Gates និងលោក Steve Jobs ទៅទៀតហើយអ្នកដែលបានដើរតួនាទីដ៏សំខាន់នៅក្នុងការបង្កើតទ្រឹស្ដីដែលនាំទៅដល់ការបង្កើតម៉ាស៊ីនកុំព្យូទ័រហើយដែលពេលខ្លះត្រូវបានគេចាត់ទុកថាជាបិតានៃវិទ្យាសាស្ត្រកុំព្យូទ័រសម័យទំនើបគឺអ្នកប្រាជ្ញខាងគណិតវិទ្យាអង់គ្លេសឈ្មោះថា Alan Turing Alan Turing កើតនៅឆ្នាំ1912នៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសគឺកើតតែ2ឆ្នាំប៉ុណ្ណោះមុនពេលដែលអង់គ្លេសក៏ដូចជាប្រទេសផ្សេងទៀតត្រូវធ្លាក់ទៅក្នុងសង្គ្រាមលោកលើកទី1តាំងពីក្មេងមក Alan Turing គឺជាក្មេងឆ្លាតហើយគ្រូនៅសាលាក៏បានចាប់អារម្មណ៍ដែរពីភាពឆ្លាតវៃខុសពីធម្មតារបស់ Alan Turing ក៏ប៉ុន្តែគ្រូមិនសូវជាយកចិត្តទុកដាក់ដោយសារតែភាពឆ្លាតវៃរបស់ Alan Turing នៅពេលនោះគឺនៅក្នុងផ្នែកគណិតវិទ្យាចំណែកឯសាលាដែល Alan Turing រៀននៅពេលនោះមានកម្មវិធីសិក្សាផ្ដោតសំខាន់ទៅលើផ្នែកសង្គមនិងទស្សនវិជ្ជាទោះជាយ៉ាងនេះក៏ដោយ Alan Turing នៅតែបន្តផ្ដោតអារម្មណ៍ខ្លាំងទៅលើការសិក្សាខាងគណិតវិទ្យានិងវិទ្យាសាស្ត្រជាទូទៅរហូតបានប្រឡងជាប់ចូលរៀននៅឯសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅអង់គ្លេសគឺសាកលវិទ្យាល័យ Cambridge នៅ Cambridge នោះ Alan Turing បានរៀនជាប់ជានិស្សិតឆ្នាំលំដាប់ទី1ខាងគណិតវិទ្យារហូតត្រូវបានសាកលវិទ្យាល័យជ្រើសរើសឲ្យធ្វើជាអ្នកសិក្សាស្រាវជ្រាវខាងគណិតវិទ្យានៅឆ្នាំ1935ដោយនៅពេលនោះ Alan Turing ទើបនឹងមានវ័យ22ឆ្នាំតែប៉ុណ្ណោះនៅក្នុងការងារជាអ្នកស្រាវជ្រាវខាងគណិតវិទ្យានៅឯសាកលវិទ្យាល័យ Cambridge នោះហើយដែល Alan Turing បានសរសេរនិងចុះផ្សាយនៅឯកសារដ៏សំខាន់មួយអំពីគោលការណ៍នៃការបង្កើតម៉ាស៊ីនមួយប្រភេទដែលមានសមត្ថភាពអាចធ្វើការគណនានៅគ្រប់អ្វីៗទាំងអស់ដែលគេអាចគណនាបានទ្រឹស្ដីនៅក្នុងឯកសារនេះហើយដែលក្រោយមកបានក្លាយជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រកុំព្យូទ័រសម័យទំនើបហើយដែលត្រូវបានគេចាត់ទុកថាជាមូលដ្ឋានគ្រឹះដ៏សំខាន់មួយដែរនៃបញ្ញាសិប្បនិម្មិតដែលហៅតាមភាសាអង់គ្លេសថា Artificial Intelligence ក៏ប៉ុន្តែទោះជាយ៉ាងណានៅពេលនោះគោលការណ៍របស់ Alan Turing គឺមានត្រឹមតែជាទ្រឹស្ដីនៅលើក្រដាស់តែប៉ុណ្ណោះដោយមិនទាន់មានការបង្កើតចេញជាម៉ាស៊ីនកុំព្យូទ័រជាក់ស្ដែងទៅតាមទ្រឹស្ដីនេះនោះឡើយនោះទេនៅឆ្នាំ1936 Alan Turing បានចាក់ចេញពីអង់គ្លេសទៅបន្តការសិក្សាថ្នាក់បណ្ឌិតខាងគណិតវិទ្យានៅឯសាកលវិទ្យាល័យដ៏ល្បីល្បាញមួយនៅសហរដ្ឋអាមេរិកគឺសាកលវិទ្យាល័យ Princeton នៅទីនោះ Alan Turing បានចំណាយពេលត្រឹមតែ2ឆ្នាំប៉ុណ្ណោះក៏បានសរសេរនិក្ខេបបទចប់ហើយទទួលសញ្ញាបត្រខាងបណ្ឌិតផ្នែកគណិតវិទ្យានៅឆ្នាំ1938នៅពេលនោះAlan Turing នៅក្នុងវ័យត្រឹមតែ26ឆ្នាំត្រូវបានសាស្ត្រាចារ្យនៅ Princeton ស្នើឲ្យនៅបន្តធ្វើការសិក្សាស្រាវជ្រាវថ្នាក់ក្រៅបណ្ឌិតក៏ប៉ុន្តែ Alan Turing បដិសេធហើយសម្រេចវិលត្រឡប់ទៅធ្វើការនៅឯសាកលវិទ្យាល័យ Cambridge នៅឯប្រទេសអង់គ្លេសវិញត្រឡប់ទៅដល់អង់គ្លេសបាន1ឆ្នាំសង្គ្រាមលោកលើកទី2ក៏បានផ្ទុះឡើងហើយ Alan Turing ត្រូវបានរដ្ឋាភិបាលអង់គ្លេសជ្រើសរើសឲ្យចូលបម្រើការនៅក្នុងការិយាល័យពិសេសមួយដែលមានភារកិច្ចសិក្សាស្រាវជ្រាវស្វែងរកវិធីបំបែកគូសសម្ងាត់នៅក្នុងសារឆ្លោះឆ្លងគ្នារបស់កងទ័ពអាល្លឺម៉ង់ដែលជាគូសត្រូវនៅក្នុងអំឡុងពេលនោះអាល្លឺម៉ង់មានប្រព័ន្ធបញ្ជូនសារដោយប្រើគូសសម្ងាត់ដែលគេឲ្យឈ្មោះថា Enigma ហើយដែលគេស្គាល់ជាទូទៅថាជាប្រព័ន្ធបញ្ជូនសារសម្ងាត់ដ៏ស្មុគស្មាញមិនអាចបំបែកបានតាមការពិតទៅ Enigma នេះធ្លាប់ត្រូវបានគណិតវិទូប៉ូឡូញបំបែកបានម្ដងរួមមកហើយតាំងពីមុនសង្គ្រាមលោកលើកទី2ទៅទៀតក៏ប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំ ពិនិត្យវិទូអាល្លឺម៉ង់ចេះតែរកវិធីកែលម្អប្រព័ន្ធសារសម្ងាត់នេះឲ្យកាន់តែស្មុគស្មាញឡើងពិបាកនឹងបំបីបាននៅទីបំផុតទៅវិធីបំបែកគូដសម្ងាត់របស់ពូលូនក៏លែងមានប្រសិទ្ធភាពដោយសារតែការបំបែកគូដសម្ងាត់នីមួយៗតាមវិធីនេះគឺត្រូវការពេលវេលាយូរហើយនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2កងទ័ពអាល្លឺម៉ង់បានធ្វើការផ្លាស់ប្ដូរគូដសម្ងាត់ជាថ្មីជារៀងរាល់ថ្ងៃដូច្នេះទម្រាំតែគេអាចបំបែកគូដសម្ងាត់ចាស់បានអាល្លឺម៉ង់បានផ្លាស់ប្ដូរគូដសម្ងាត់ថ្មីរួចទៅហើយនៅឆ្នាំ1938នៅពេលចាប់ផ្ដើមសិក្សាទៅលើប្រព័ន្ធសារសម្ងាត់ Enigma របស់អាល្លឺម៉ង់នេះ Alan Turing មានគំនិតថ្មីខុសពីអ្វីដែលគេធ្លាប់ធ្វើកាលពីពេលមុនៗជាជាងចំណាយពេលទៅលើការបំបែកគូដសម្ងាត់សម្រាប់ថ្ងៃនីមួយៗ Alan Turing ផ្ដោតការសិក្សាទៅលើការបង្កើតម៉ាស៊ីនមួយដែលមានសមត្ថភាពក្នុងការគណនាក្នុងល្បឿនលឿនហើយអាចបំបែកគ្រប់គូដសម្ងាត់បានទាំងអស់នៅឆ្នាំ1940កិច្ចខិតខំប្រឹងប្រែងរបស់ Alan Turing ក៏សម្រេចបានជោគជ័យរហូតឈានទៅបង្កើតបាននូវម៉ាស៊ីនបំបែកគូដសម្ងាត់ដែលគេឲ្យឈ្មោះថា The Bomb ហើយគិតត្រឹមឆ្នាំ1942ម៉ាស៊ីននេះអាចអានសារសម្ងាត់របស់អាល្លឺម៉ង់បានប្រមាណជាជិត 40,000 សារក្នុងមួយខែហើយក្រោយមកទៀតចំនួននេះបានកើនឡើងរហូតដល់ទៅប្រមាណជា 84,000 សារក្នុងមួយខែតាមរយៈម៉ាស៊ីនរបស់ Alan Turing អង់គ្លេសនិងប្រទេសជាសព្វនមិត្តនៅក្នុងសង្គ្រាមលោកលើកទី2អាចដឹងអំពីព័ត៌មានសម្ងាត់ជាច្រើនរបស់អាល្លឺម៉ង់រាប់ចាប់តាំងពីទីតាំងនៃវិមុខទឹករបស់អាល្លឺម៉ង់ពេលវេលានិងគោលដៅដែលអាល្លឺម៉ង់ក្រុងវិប្រហាព្រមទាំងគម្រោងការសម្ងាត់ជាច្រើនផ្សេងទៀតរបស់អាល្លឺម៉ង់ណាស៊ីនៅក្នុងជួរឋានៈដឹកនាំកងទ័ពអង់គ្លេសនិងសព្វនមិត្តគេទទួលស្គាល់ជាទូទៅថាការបំបែកគូសម្ងាត់របស់អាល្លឺម៉ង់វាគឺជាកត្តាដ៏ចម្បងមួយដែលជួយឲ្យកងទ័ពសម្ព័ន្ធមិត្តយកជ័យជំនះលើអាល្លឺម៉ង់បានលឿនអាចបញ្ចប់សង្គ្រាមលោកលើកទី2បានឆាប់ហើយអាចកាត់បន្ថយចំនួនមនុស្សស្លាប់ដោយសង្គ្រាមនេះបានរហូតដល់ទៅរាប់លាននាក់ឯណោះហើយដូច្នេះហើយបានជាភ្លាមក្រោយការបញ្ចប់សង្គ្រាមលោកលើកទី2ឧត្តមសេនីយ៍ Dwight Eisenhower ដែលជាអគ្គបញ្ជាការកងទ័ពសម្ព័ន្ធមិត្តនិងក្រោយមកក្លាយទៅជាប្រធានាធិបតីអាមេរិកបានសរសេរលិខិតទៅថ្លែងអំណរគុណដោយផ្ទាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រុម Alan Turing Alan Turing ខ្លួនឯងផ្ទាល់ក៏បានទទួលនៅមេដាយកិត្តិយសដ៏ខ្ពង់ខ្ពស់មួយផងដែរពីសំណាក់រដ្ឋាភិបាលនៃចក្រភពអង់គ្លេស